1 2 3 បាទជំរាបសួរពុកម៉ែបងប្អូនជាពិសេសបងប្អូនជាងសំណង់អ្នកធ្វើផ្ទះនៅក្នុងខេត្តកំពង់ស្ពឺនេះតែម្ដងបងប្អូននៅកំពង់ស្ពឺនេះយើងមានពីរសាខាសាខាច្បារមនមួយនិងសាខានៅភ្នំស្រួចមួយបាទអញ្ចឹងបងប្អូនដែលមានបំណងធ្វើផ្ទះដែលអឺចង់ទិញសម្ភារៈដែលមានទំនុកចិត្តដែលយើងមានអាយុកាល16ឆ្នាំក៏ដូចជាអឺ ផលិតផលដែលមានរង្វាន់ពិតពិតក៏ដូចជាគុណភាពល្អតម្លៃសមរម្យគឺសូមកុំភ្លេចសាខាពុទ្ធជានៅកំពង់ស្ពឺច្បារមនតែយើងចុះពីផ្លូវក្បឿនលឿនទៅគឺមកគឺស្ដាប់ដៃបាទហើយចំណែកដល់ភ្នំស្រួចគឺនៅឆ្វេងដៃវិញពីភ្នំពេញទៅក្រុងព្រះសីហនុអញ្ចឹងបងប្អូនដែលត្រូវការសម្ភារៈសំណង់ដែលមានគុណភាពល្អសូមកុំភ្លេចបាទចូលមកដល់ showroom គឺយើងមាន អឺផលិតផលជាច្រើនមានការតាំងបង្ហាញស្អាតស្អាតតែម្ដងបងប្អូនហើយជាពិសេសចុងក្រោយទៀតក៏សូមផ្ដាំដល់ជាងសំណង់កម្ពុជាយើងអស់គ្នាជាងសំណង់ដែលនៅស្ពឺអីបាទអាចមកចុះឈ្មោះនៅគ្រប់សាខារបស់ហ៊ូជាតែម្ដងហើយអឺពេលដែលបងប្អូនចុះឈ្មោះអឺម្ចាស់សាខាគាត់នឹងប្រគល់ជូននៅអាវយឺតដ៏ស្រស់ស្អាតមួយបាទសូមអាវយឺតណាបាទនេះអាវយឺតដ៏ស្រស់ស្អាតមួយជូនបងប្អូនតែម្ដងបាទគឺអាវសមាជិកសមាគមជាងសំណង់កម្ពុជាយើងបាទអញ្ចឹងសូមកុំភ្លេចបាទជួបគ្នាឆាប់ឆាប់ៗហើយអឺបងប្អូនយើងមាន5នាក់មកចុះ5នាក់មកបាទអាវទៅវិញ5ហើយអាវនេះស្រួលពាក់អស់បងប្អូនបាទហើយជាអឺកាដូពីអឺពាក់មីបាទគាត់ទៅជុំបាទបាទគុំជាងសំណង់កម្ពុជាយើងបាទនេះ logo ហើយគាត់នេះសម្រាប់ការទីគ្រប់រដូវបាទគាត់ប្រគល់ជូនដោយសារគាត់មានអតីតភាពជាសមាជិកជាងសំណង់កម្ពុជាយើងហើយចឹងគាត់ជួយបាទអញ្ចឹងសូមអរគុណបងប្អូនសូមជម្រាប